ហើយខ្ញុំសូមសង្ខេបក្នុងរយៈពេល1នាទីអំពីអ្វីដែលខ្ញុំបានលើកឡើងនៅថ្ងៃម្សិលដើម្បីទួនទួនបងប្អូនដែលអាចដែលម្សិលអាចតាប់បានឬមួយក៏ប្រហែលជាវែងបន្តិចមិនអាចចាំបានខ្ញុំចង់សង្ខេបទៅ4ចំណុចទី1ទ្រឹស្ដីអំពីឈីអាបានកើតឡើងនៅសម័យអាលីប៊ីនអាប៊ីតាលីបដែលនាំមកដោយអាប់ឌុលឡោះអ៊ីប៊ីនសាបាក់នឹងទី1ជំហានទី1អាហ្វការបានហៅទ្រឹស្ដីទី2គឺឈីអាកើតជាក្រុមភារកោះស៊ីអាស៊ីយ៉ាក្រុមនយោបាយក្រោយពីវ៉ាគីអាការបាឡាក្រោយពីហូសេនអ៊ីប៊ីនអាលីបានជាសំណាប់អ៊ីស្ទីហាតហូសេនអ៊ីប៊ីនអាលីក្រុមនោះកើតជាភារកោះស៊ីអាស៊ីយ៉ារួមមួយក៏ភារកោះអាស្ការីយ៉ាទី3គឺកើតឡើងនៅចំនួនកូរុនទី3ឬទី4ដែលជាអះខ្លាយទៅជាម៉ាហាអាគីដាឬមួយក៏ភិរកតុនអាកាឌីយ៉ាគឺហៅថាមានភិរកេដុលឡានៅក្នុង70នៅក្នុងក្រុម73ដែលណាប៊ីបានប្រាប់ហ្នឹងកើតឡើងនៅកូរុនទី3ឬទី4នៅពេលដែលមានអ៊ូឡាម៉ាជាអះដល់ធំ3នាក់ដូចអាលគុំមីដោយអាលគូឡៃនីអត់ទូស៊ី3នាក់ហ្នឹងបានសរសេរសភៅអំពីឈីអាហើយសភៅហាឌីសដល់ធំបង្អស់នៅក្នុងឈីអាហ្នឹងបានមាន4សភៅក្នុងឈីអាមាន4សភៅសម្រាប់ការជំនឿគោលនយោបាយគោលមាឌហាបរបស់ឈីអាមាន4ទី1គឺសភៅអាលគូឡៃនីអាលកាហ្វីលគូឡៃនីហើយសភៅម៉ាឡាយ៉ាហ្ឌូរុលហ្វាគីហើយសភៅអាលអ៊ីស្ទីបសារហើយសភៅមួយទៀតសភៅដែលជាអតូស៊ីដែរគឺមានពីរសភៅបានន័យថា4សភៅហ្នឹងគឺជាសភៅកំពូលនៃមាធាបឈីអាឥឡូវហ្នឹងខ្ញុំនឹងវិភាគអំពីការវងវិញឬកុំបឡាឡាតឬកុំអតកដាបាឡាណៃក្រុមឈីអាដែលបានចងក្រងហើយខ្ញុំមានវិភាគទីអំពីឈីអាដែលមិនមែនជាក្រុមមាហាបមិនមែនជាក្រុមភិរកោះនោះអាហ្នឹងវាចប់រឿងបានទៅហើយក៏ប៉ុន្តែឈីអាដែលមាននៅក្នុងពិភពលោកនៅថ្ងៃនេះគឺជាអះដែលមានអគីដាជាអះដែលមានម៉ៃសហាបរបស់គេដាឡៃជាអះដែលមានភិរកោះរបស់គេដាឡៃបើសិនជាយើងក្រឡេកមើលក្នុងអគីដាជាអះហ្នឹងខ្ញុំឃើញថាជាអះហ្នឹងមានជាង10បញ្ហាដ៏ធំធំដែលមានចំទាស់ឬមួយក៏បញ្ហាដ៏ធំនៅក្នុងអ៊ីស្លាមទី1ដែលខ្ញុំចង់លើកឡើងនៅថ្ងៃនេះគឺអំពីអាល់អ៊ីម៉ាមាអាល់អ៊ីម៉ាមាអ្វីទៅហៅថាអ៊ីម៉ាមាអ៊ីម៉ាមាស់នឹងគឺការជំនឿរបស់ឈីអាថានៅក្នុងអ៊ូម៉ាត់នប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉សាឡាំគ្រប់ចំនួនត្រូវតែមានអ៊ីម៉ាំដែលនប៊ីបានដាក់មករួចបានន័យថាចាប់តាំងពីអាលីមកបន្ទាប់មកហូសហាសានបន្ទាប់មកហូសេនបន្ទាប់មកអាហ្សែនអាលអាបេឌីនបន្ទាប់មកអាលីប៊ីនហូសេនមូហាំម៉ាត់អាល់បាគីរជាហ្វារអសាឌីបន្តគ្នារហូតមកហ្នឹងគឺរាល់សម័យគឺត្រូវតែមានអ៊ីម៉ាំបើសិនណាហើយសម័យណាហើយអត់មានអ៊ីម៉ាំបានន័យថាសម័យនោះប៉ះដូចជាអត់មានអាហ្គាមើអញ្ចឹងហើយដូច្នោះហើយពួកគេចាត់ទុកថាអ៊ីម៉ាមនេះជាអស្លុនមិនអូស៊ូលលអ៊ីម៉ានគឺជាគោលមួយដូចយើងថាបើសិនយើងក្នុងអាលសុនណាយើងថារុគុនអ៊ីស្លាមមាន5ពួកគេថារុគុនអ៊ីស្លាមមាន5ដែរក៏ប៉ុន្តែរុគុនដ៏សំខាន់គឺអាលអ៊ីម៉ាមហើយដូច្នោះហើយបើសិនជាយើងមើលនៅក្នុងសៀវភៅអាលកាហ្វីសៀវភៅតើស្វាកាហ្វេនោះទូនបាទយើងចង់ស្គាល់ស្វាកាហ្វេហ្នឹងបាទលិសុនណាស់យើងដូចសហីបូខារីអញ្ចឹងស្វាកាហ្វេហ្នឹងគឺសុភៅសហីយ៉ាងគេបង្អស់នៅក្នុងមាធាបឈីអាដូចសុភៅយើងអល់សហីអល់បូខារីនេះសុភៅសហីទីគេបង្អស់
នៅក្នុងម៉ាថាបអាលីសុនណាអាលកាកាហ្វីនៅក្នុងស៊ីអាអាលបូខារីនៅក្នុងអាលីសុនណាយើងក្នុងអាលកាហ្វីនៅមានដែរហាឌីសដែលវិភាគអំពីអរគុណអ៊ីស្លាមដូចយើងហ្នឹងក៏ប៉ុន្តែហាឌីសហ្នឹងមិនសូវខ្លាំងទេដល់ខ្លាំងមកអស់ហាឌីសអំពីអរគុណអ៊ីស្លាមហ្នឹងគឺប៊ូនីយ៉ាលអ៊ីស្លាមអាលាខំសិនអលអ៊ីម៉ាមតូវស្សឡាតូវស្ស្កាតូវស្សោមវលហជ្ជអ៊ីស្លាមនឹងគេកសាងឡើងលើ5គ្រឹះគ្រឹះទី1ទី1គឺអលអ៊ីម៉ាមអលអ៊ីម៉ាមនឹងបានន័យថាមេដឹកនាំនៃប្រាក់មិញនឹងគឺជំនឿថាមេដឹកនាំដែលមាននៅគ្រប់សម័យគឺមេដឹកនាំដែលណាពីបានដាក់ឈ្មោះមករួចណាពីបានឈ្មោះមានមេដឹកនាំដូចយើងយើងថាមេដឹកនាំនឹងគេជ្រើសរើសធ្វើជាមេគេលើកធ្វើជាមេបោះឆ្នោតធ្វើជាមេក៏ប៉ុន្តែជាអះមិនជឿថាអញ្ចឹងទេថាមនុស្សយើងនឹងមិនអាចលើកមេបានទេតែអាចលើកមេបាននេះគឺណាប៊ីបានកំណត់ឈ្មោះមករួចមុនមេកាលឡើងនោះណាប៊ីកំណត់ឈ្មោះទី1ពីណាគេទី2ពីណាគេរហូតនឹងឈ្មោះនោះគឺណាប៊ីបានប្រាប់ប្រាស្រេចឥឡូវគេថាអ្នកណាឲ្យមិនជឿថាណាប៊ីកំណត់ឈ្មោះអ៊ីម៉ាមនឹងហើយវាមិនមែនជាអ្នកអ៊ីស្លាមទេហើយដូច្នោះហើយនៅអ៊ីនឡាយាទីមុលអ៊ីម៉ានអ៊ីឡាលអ៊ីតិកាឌូប៊ីហាគឺជាគ្រឹះមួយនៃសាសនាអ្នកណាឲ្យមិនជឿទៅចំពោះគ្រឹះនេះបានន័យថាអ្នកនោះមិនមែនមកគ្មានអ៊ីម៉ានទេមិនគ្មានអ៊ីម៉ានទេហ្នឹងក៏ការជំនឿរបស់ជីអាកលលមូហ្វីតអលមូហ្វីតបានថាបាននិយាយថាអលមូហ្វីតហ្នឹងគឺអ៊ុលម៉ាធំនៅក្នុងជីអាអ៊ីតតហ្វកតអលអ៊ីម៉ានីយាទូអាឡាអានម៉ាន់អង្ការអ៊ីម៉ាមតអាហាឌីមិនអ៊ីលអ៊ីម៉ាوجحد ما اوجبه الله من فرض الطاعه فهو كافر ضال فتا امامه بان ឯកភាពគ្នាថាអ្នកណាហើយមានទទួលស្គាល់មិនអ្នកអ៊ីម៉ាមនៅក្នុងក្រុមអ៊ីម៉ាមអ៊ីម៉ាមស៊ីអះហ្នឹងវាគឺជាអ្នកកាហ្វីរុនដលអ្នកកាហ្វីរដែលវង្វេងចេញពីសាសនាអាហ្នឹងពីព្រោះគេចាត់ទុកថាការជំនឿទៅដល់អ៊ីម៉ាមហ្នឹងគឺជារុគុនមួយក្នុងរុគុនអ៊ីស្លាមយើងខ្ញុំអាកេដាលីសុណះយ៉ាងដូចច្បាស់អរការអ៊ីស្លាមខំសានឹងក្មេងតូចក៏ដឹងដែរអស្ចារ្យដែលឡាយឡោះអានមហមដរស៊ូឡាអ៊ីកាមស្លាវីតោហ្សាកាដឹក5រគុណឥឡូវពួកគេថាបើសិនជាក្នុងអាកីដាស៊ីអះណារគុណទី1គឺរុកនុលអ៊ីម៉ាមបើសិនជាមានជឿបានថាអ្នកនោះមានអ៊ីស្លាមតាក់ហ្វីរទាំងអស់អាលីសុណះនោះគឺកាហ្វីរពួកគេថាអញ្ចឹងហើយដល់ហើយព្រោះយើងមានជឿទៅចំពោះអ៊ីម៉ាមដែលថាណាប៊ីបានកំណត់មកហើយឈ្មោះនោះយើងគឺមានជឿយើងជឿថាហាសែនប៊ីនអាលីដែលធ្វើខូលីហ្វាក៏ប៉ុន្តែមិនមែនឈ្មោះនោះណាប៊ីបានកំណត់មកទេហើយវាមិនមែនជាម៉ាក់ស៊ូមដូចណាប៊ីមហាម៉ាក់សាឡឡោះអាឡៃហ៊ីសឡាមនោះទេនៅក្នុងសៀវភៅអាលកាហ្វីមានបាបមួយភាសាហ្នឹងអូខេបាបម៉ានសឡឡោះវរ៉ាស៊ូលហ៊ូអាឡលអ៊ីមម៉ាវ៉ាហ៊ីដានហ្វាវ៉ាហ៊ីដានបាបអល់ឡោះតាឡានិងរ៉ាស៊ូលបានកំណត់អ៊ីម៉ាំនឹងម្ដងមួយបានន័យថាអ៊ីម៉ាមដែលមកក្រោយពីណាប៊ីហ្នឹងគឺណាប៊ីបានកំណត់អល់ឡោះបានកំណត់មកហើយអាហ្នឹងការជំនឿអ៊ីម៉ាមរបស់ក្រុមស៊ីអាហើយដូចណាមូហាម៉ាត់ហូសេអ៊ីលហ្គីតាវតាអានលអ៊ីម៉ាមមនសបុនអ៊ីឡាហ៊ីយុនកាននូប៊ូវាអ៊ីម៉ាមមេដឹកនាំនេះគឺជាឋានៈគឺជាកម្រិតមកពីអល់ឡោះស៊ុបហានតាអាឡាដោយណាប៊ីនោះដែរបើសិនណាប៊ីនោះអល់ឡោះអាឡារឹះអ្នកណារឹះអ្នកណាគឺអ្នកណាមិនអាចអ្នកផ្សេងយកតំណែងនោះបានទេហើយដូច្នោះហើយបានគេចាត់ទុកថាអាប៊ូបាការអ៊ូម៉ាអ៊ូស្មានស្អីនោះសិតតែអ្នកដែលរំលោភទៅលើសិទ្ធិរបស់អាលីប៊ីនអាប៊ីតាលីបហើយជំនឿរបស់គេទៀតអាលអ៊ីម៉ាម៉ាក់ស៊ូមុនទាំងអស់អ៊ីម៉ាមទាំង12ហ្នឹងចាប់ពីអាលីប៊ីនអាប៊ីតាលីបរហូតដល់មូហាំម៉ាឌុលម៉ាឌីរហូតដល់ពីម៉ាំទីឈ្មោះដែរម៉ាំរបស់គេហ្នឹងត
ឹងអស់អ៊ីម៉ាំនឹងគេថាម៉ាស៊ូមទូនទូនម៉ាស៊ូមបានន័យថាម៉េចណាប៊ីយើងសល្លឡោះអ៊ូលីសឡាមម៉ាស៊ូមបានន័យថាអល់ឡោះអាឡាកាពីណាប៊ីយើងមិនអាចធ្វើឌូសាតូចឌូសាទុំគឺមិនបានតែបាបកម្មអាធុំក៏មិនធ្វើអាតូចក៏មិនធ្វើកំហុសអីក៏មិនធ្វើដែរណាប៊ីយើងសល្លាព្រោះបើមានបញ្ហាបន្តិចអល់ឡោះអាឡានឹងបញ្ចុះវ៉ាហ្យូមកប្រាប់ថាខុសហើយគឺត្រូវកែលម្អអានឹងណាប៊ីយើងសល្លាមណាប៊ីមិនអាចធ្វើម៉ាស៊ូមបានទេពួកគេជឿថាអ៊ីម៉ាំក៏អញ្ចឹងដែរទាំងអស់អ៊ីម៉ាំ12ហ្នឹងគឺណអល់ឡោះអាឡាកាប៊ីមិនអាចធ្វើខុសទេហេតុដូច្នោះហើយអ្វីដែលអ៊ីម៉ាំនោះនិយាយគឺជាការពិតទាំងអស់អ្វីដែលអ៊ីម៉ាំនោះប្រាប់គឺជាការពិតទាំងអស់ហើយអ៊ីម៉ាំនោះដែរអល់កូឡៃនីនៅក្នុងហាឌីសរបស់គាត់រីវ៉ាយ៉ាត់មកពីណាប៊ីសូសឡាមគាត់ថាណាប៊ីថាអ៊ីននីវ៉ាស្នៃ10អ៊ីម៉ាមមិនវ៉ាឡាឌីវ៉ាល់ហាសានអល់ម៉ាឌីហ្នឹងសុទ្ធតែជាកូនចៅណាប៊ីហើយពួកគេនោះសុទ្ធតែជាពួកក្រុមអះលីសុនណាវ៉ាល់ជម៉ាអ៍កាពីទៅក៏ប៉ុន្តែដល់ពេលក្រុមអល់កូឡៃនីអល់ស្អីគេមិញអល់កូឡៃនីអល់គុំមេសេសាហ្នឹងមកធ្វើសិភៅហ្នឹងមកសេសិភៅហ្នឹងគាត់សេសិភៅនៅជំនាន់ឆ្នាំ220ពេលដែលអស់អ៊ីម៉ាំ12ហ្នឹងហើយទួនទួនអ៊ីម៉ាពួកអាគីដាស៊ីអះហ្នឹងជឿថាគ្រប់សម័យគ្រប់ចំនួនគឺមានអ៊ីម៉ាំហើយអ៊ីម៉ាំហ្នឹងគឺជាកតរណានហៅកតរណានគឺជាកូនចៅរបស់ណាប៊ីសុលសឡាមហើយដូច្នោះហើយយើងមើលអាលីកូនគាត់ម៉ូហសានកូនគាត់ម៉ូហសែនចៅជំទុំគាត់រហូតមកដល់ក្រោមបងដល់មូហាំម៉ាត់អ៊ីប៊ីនហាសានអល់ម៉ាឌីទួនទួនមូហាំម៉ាត់អ៊ីប៊ីនហាសានអល់ម៉ាឌីហ្នឹងគឺជាអ៊ីម៉ាំទី12នៅក្នុងទីរកោះអាស៊ីអ៊ីយ៉ាក៏ប៉ុន្តែបញ្ហាធំអស់គឺមុននឹងមូហាំម៉ាត់បិនអល់ហាសានឡើងរាជធ្វើជាអ៊ីម៉ាំឪពុកគាត់ឈ្មោះអល់ហាសានុលអស្ការីនឹងស្លាប់ដល់ពេលហាសានអស្ការីនឹងស្លាប់អាយុមូហាំម៉ាត់អ៊ីប៊ីនហាសានអាយុ5ឆ្នាំនេះហើយសួរថាតើក្មេងអាយុ5ឆ្នាំឡើងធ្វើខាលីហ្វាទៅម៉េចក្មេងអាយុ5ឆ្នាំឡើងធ្វើខាលីហ្វាទៅម៉េចហើយដូច្នោះហើយពួកក្រុមនេះពូតកុហកវាថាមូហាំម៉ាត់អ៊ីប៊ីនហាសាននេះនៅពេលដែលឪពុកគាត់ស្លាប់ទៅគាត់អាយុ5ឆ្នាំក៏ប៉ុន្តែគាត់បានបាត់ខ្លួនបាត់ទៅឥឡូវគាត់ថាមូហាំម៉ាត់ប៊ីនហាសានបាត់ខ្លួនបាត់ហើយបាត់ខ្លួននៅឆ្នាំណាគាត់ថាបាត់ខ្លួននៅឆ្នាំ260 62យ៉ាងបើនេះថាអាយុគាត់5ឆ្នាំគាត់បាត់ខ្លួនបាត់ទៅហើយទោះថាគាត់បាត់ខ្លួននឹងតាំងពីជំនាន់ណាមកហើយតាំងពីក្រុមទី3បើនេះឆ្នាំ260ថាញ៉េដល់260ហិជរីយ៉ារហូតដល់ឥឡូវគេថាមូហាំម៉ាត់អ៊ីប៊ីនហាសានម៉ាឌីនឹងបាត់ខ្លួនតាំងពីកាលនឹងគេហៅថាអលឡៃប៊ូបាត់ទុលគូបរ៉បាត់ខ្លួនតាំងពីថ្ងៃនោះមករហូតដល់ថ្ងៃនេះហើយមូហាំម៉ាត់អ៊ីប៊ីនហាសានអលម៉ាឌីនឹងហើយគឺជាគេថាជាអ៊ីម៉ាំម៉ាឌីដែលអះលីសុនណាវ៉ាល់ជម៉ាអ៍បានជឿថានៅអាខិរហ្សាម៉ានមានអ៊ីម៉ាំម៉ាឌីនឹងមកហើយអ៊ីម៉ាំម៉ាឌីដែលអះលីសុនណាជឿនឹងពួកគេថានោះហើយគឺជាអ៊ីម៉ាំម៉ាឌីដែលមាននៅក្នុងlist imam របស់ Shia ទី12បានន័យថានោះគឺជា Mahdi របស់គេហើយដូច្នេះហើយពួកគេថា Mahdi ដែលនឹងមកនៅអាគិរសម័នហ្នឹងគឺជា Mahdi ដែលកំពុងរងចាំកំពុងបាត់នៅពេលឥឡូវនេះហើយដូច្នេះហើយពួកគេបានយល់សួរថាឥឡូវនេះពីណា imam បើសួរឥឡូវនេះពីណាគេ imam របស់ Shia គេថា imam របស់ Shia ឥឡូវនេះពីលガイប៊ូបាត់ទីគុបរ៉ាបាត់ទៅហើយហើយអ្នកដែលមាននៅក្នុងពិភពលោកនេះគេហៅថា Wilayatul Faqih វិលាយទុលហ្វាគីនេះបានន័យថាតំណាងអ៊ីម៉ាំគេមានតំណាងរបស់គេឥឡូវហ្នឹងនៅស៊ីអះបេស៊ីអះឡើងហ្នឹងគឺជាតំណាងទៅដល់មូហាំម៉ាត់អល់ម៉ាឌីដែលបាត់បង់ហ្គៃប៊ូបាត់មិញហ្នឹងឥឡូវគេមានវិលាយទុលហ្វាគីអាហ្នឹងគឺជំនឿរបស់
ស៊ីអះគេហៅថាអ៊ីលអ៊ីម៉ាមីយ៉ាហើយទន្ទួនអារឿងដល់12អ៊ីម៉ាមនោះខ្ញុំសូមជម្រាបថាអ៊ីម៉ាមទាំង12ហ្នឹងការពិតទៅសិតតែជាពួកអាលីសុណាវ៉ាច្បាស់មិនមែនពួកស៊ីអះទេពួកនេះមិនមែនជាពួកស៊ីអះទេក៏ប៉ុន្តែជាភៅដែលគេសរសេរដើម្បីបង្កើនដើម្បីរៀបចំមាធាប់ស៊ីអះឬភិកកស៊ីអះហ្នឹងបានយកពាក្យសម្ដីដែលមិនត្រឹមត្រូវបោកប្រាស់មកចុកបោកចោតប្រកាន់ហើយអ្នកដែលជាអ៊ូឡាម៉ាធំដែលគេចោតប្រកាន់និយាយបងអស់គឺយ៉ាហ្វាត់អសសតិកហ្នឹងឯងយ៉ាហ្វាត់អសសតិកដែលខ្ញុំនិយាយម្សិលហ្នឹងយ៉ាហ្វាត់អសសតិកហ្នឹងបើយើងមើលសិផៅស៊ីអះចិត្តទាំងអស់យកពីយ៉ាហ្វាត់អសសតិកយកពីយ៉ាហ្វាត់អសសតិកមកយ៉ាហ្វាត់តិកយ៉ាហ្វាត់អសសតិកយ៉ាហ្វាត់អសសតិកបានន័យថាអ្វីដែលយ៉ាហ្វាត់អសសតិកនិយាយគឺការពិតទាំងអស់ការពិតទៅយ៉ាហ្វាត់អសសតិកហ្នឹងមិនមែនក្រុមជាអតីតហើយពាក្យសម្ដីដែលនៅក្នុងជាអានោះមាននៅក្នុងជាបសាហ្នឹងមានមែនជាពាក្យសម្ដីនៅម៉ាឌីណាកូនសាសគាត់នៅម៉ាឌីណាគាត់កើតនៅម៉ាឌីណាហើយគាត់ស្លាប់នៅម៉ាឌីណាហើយអ្នកដែលរាវេតសិផើហ្នឹងពួកម៉ាឌីណាទាំងអស់មានប្រយ័ត្នដឹងម្នាក់ទេមានតែពួកនៅគូហ្វាស់ដឹងរឿងអំពីយ៉ាហ្វាត់អសសតិកនោះថាមានរាវេតដល់ហ្វាត់អសសតិកថាអញ្ចឹងយ៉ាហ្វាត់អសសតិកថាអញ្ចឹងដល់ពីសួរទៅយ៉ាហ្វាត់អសសតិកថាខ្ញុំថាអញ្ចឹងទេតែសួរទៅពួកជាអានថាមិនថាអញ្ចឹងគេថាយ៉ាហ្វាត់អសសតិកតាគីយ៉ាតាគីយ៉ាបានតែលាក់ខ្លួនមិនហ៊ានប្រាប់ការពិតដែលសាគាត់ខ្លាចជាសម្លាប់នៅពេលគាត់អត់ប្រាប់ការពិតទេប៉ុន្តែគាត់ប្រាប់តែកូនចៅរបស់គាត់នៅឯគូហ្វាឯនោះហើយដូច្នោះហើយនេះជាការពុតកុហកមួយដែលមាននៅក្នុងសិភុសិភុជាដល់ថ្ងៃអូខេទី2គឺជាការបង្វេងទី2អលគូលូពីគូបូរីលអលអ៊ីម៉ាអលគូលូនយមជ្រុលបានន័យថាពួកគេមិនត្រឹមតែលើកតម្កើងអ៊ីម៉ាមនឹងក៏ប៉ុន្តែពួកគេថាក្រោយពីអ៊ីម៉ាមនោះស្លាប់ទៅពួកគេជឿថានៅពេលអ៊ីម៉ាមនោះស្លាប់ទៅគុបូររបស់អ៊ីម៉ាមនោះគឺជាគុបូរដែលមានបារកាគុបូរដែលមានហ្វាឌីឡាតគុបូរដែលមានអ្នកណាដែលជារ៉ាគុបូរបានប៉ះលើហេតុដូច្នេះយើងមើលនៅក្នុងអល់កាពីគេថាអ៊ីនណាហ្សៀរតលហ៊ូសេនតាអឌីលូ20ហជ្ជាជីរ៉ាគុបូរជីរ៉ាភ្នូហ៊ូសេននឹងស្មើនឹងធ្វើហាជី20ដងأفضل من 20 عمرة وحجة هاي أفضل جين تتوى حجين عمرة ما في دان كنت زراح كبو حسين أفضل جين تتوى حجين في دان أنا نكنا الكافي هذا شنا هاي بان جين نكنا البحار بحار أنوار نكنا بشبالشي أحدا كتا من زار الرضا زار الرضا نكتا علي الرضا إمام كتا إمام دبي ندا ما من زار الرضا أو واحدا من الأئمة فصلى عنده فإنه يكتب به في بكل ركعة ركعة عنده كثواب من حج ألف حجة بحار أنوار لأنها تزيارة كبور الرضا رمو كبور إمام شيعهن هاي صلاة في صلاة نوتينو في سوسي بحل دوتو حجي مكوان دون أنا كي كا كبط كود كحق دائل كي لا نكون سبحانه بحكي هذا شنو في الله تعالى وابتغوا اليه الوسيله فكيتا وابتغوا اليه وسيله في القران نك تا وسيله نك كي جي امام 12 نك نك تفسير سفر تفسير وسيله نك تا امام 12 من وسيله نك معناتها عباده تو يوم جي ني تي فبنتاي كي جي تا امام 12 كنتون من بانحا موي ثم نك قال لاي بانحا بيان ماي بانحا دال بيل شيعه نك بان جي تا امامه نك كي جي ركن ក្នុង agama ជាគោលក្នុងអាហ្គាមហើយដល់ពេលបានជាអរិយអ៊ីម៉ាមអត់មានក្នុងកូរ៉ានអានេះថាម៉េចអានេះថាបើសិនជាយើងនិយាយអំពីរុកុនអ៊ីស្លាមរុកុនអ៊ីស្លាមនោះមានសាហាដាតាអលាមអានណូឡាអ៊ីឡាហ៊ីឡឡោះយើងនិយាយអំពីសាឡាតមាន100ដងជាងនៅក្នុងអាលកូរ៉ាន
យើងនិយាយអំពីរុកន់ហ្សាកាត់ហ្សាកាត់មាន33ដងនៅក្នុងកូរ៉ានយើងនិយាយអំពីហាជីហាជីមានក្នុងកូរ៉ានច្រើនដងក៏ប៉ុន្តែដល់ពេលដល់រឿងរុកន់អ៊ីម៉ាមហ្នឹងអត់មាននៅក្នុងកូរ៉ានសោះអត់មានមកអាយ៉ាត់ផងនៅក្នុងកូរ៉ានដែលនិយាយអំពីអ៊ីម៉ាមហ៍តើអ៊ីម៉ាមហ្នឹងកើតជារុកន់អ៊ីស្លាមក៏ប៉ុន្តែអត់មាននិយាយសោះនៅក្នុងកូរ៉ានអ៊ុលការីមតែពេលចឹងជាថាម៉េចជាថាអល់កូរ៉ានដែលយើងអាននៅថ្ងៃនេះគឺជាអល់កូរ៉ានដែលគេកែប្រែបាត់ទៅហើយបានន័យថាអល់កូរ៉ានដែលនៅដៃយើងថ្ងៃនេះមិនមែនជាអល់កូរ៉ានកាលពីនោះទេព្រោះគេថាអល់កូរ៉ានកាលពីនោះគឺជាអល់កូរ៉ានដែលសៃយីណាអាលីបានសរសេរក៏ប៉ុន្តែពួកសាហាបាត់នឹងបានបោះបង់អល់កូរ៉ាននោះចោលហើយបានកែប្រែបន្តិចបន្តួចក្នុងកូរ៉ានដែលមកដល់យើងនៅថ្ងៃនេះគេថាកូរ៉ានអានតែគេកែប្រែគេមិនបានគេចោទថាកូរ៉ានកែប្រែព្រោះគេចោទថាកូរ៉ានកែប្រែដោយសារក្នុងខាងនោះអត់មាននិយាយពីម៉ាម៉ាស់នោះទេអត់និយាយពីរកុនដល់ធំអស់នោះទេយើងអាចសួរជាម៉ាយើងបានជឿថាយើងជឿថាអល់កូរ៉ាននឹងអល់ឡោះតាឡាបានបញ្ចុះឲ្យណាប៊ីហើយអល់ឡោះតាឡាបានជឿនេះអះអាងថាអល់កូរ៉ាននឹងគេមិនអាចកែប្រែបានទេហើយអល់ឡោះតាឡានឹងការពារអល់កូរ៉ានរហូតដល់អាខិរ័តអល់ឡោះតាឡាមាននេះបំប្រាប់នៅក្នុងកូរ៉ានថាអ៊ីណាណាហ្នុណាហ្សលណាហ្ស িক រវ៉ាអ៊ីណាលាហ៊ូលាហាហ្វីឌុនពេលប្រកាសណាយើងបានបញ្ចុះអល់កូរ៉ានហើយយើងនឹងការពារអល់កូរ៉ានអានឹងអល់ឡោះតាឡាបានប្រាប់ច្បាស់ក៏ប៉ុន្តែជាថាអត់ទេកូរ៉ានដែលមាននៅដៃយើងថ្ងៃនេះគឺកូរ៉ានដែលគេកែប្រែរួចម៉ាត់តានបានថាអ៊ីម៉ាមយើងថាអ៊ុមម៉ាន់ជាអ៊ុមាត់របស់សាខាអ៊ុមាត់តែកណ្ដាលអ៊ុមាត់វ៉ាសតីយ៉ាក៏ប៉ុន្តែពួកគេថាមិនមែនអ៊ុមាត់ទេក៏ប៉ុន្តែអ៊ីមម៉ាពួកគេថាលិកាជាលណាគុំអ៊ីមម៉ាតានវ៉ាសតាហើយយើងអាននៅក្នុងសូរ៉ាសូរ៉ាអ៊ីគីយ៉ាអាយូហលយ៉ាអាយូហរ៉ាស៊ូលបលលីមាអ៊ុនស៊ីលអ៊ីឡៃកាមិររ៉ាប់បិកគេថាអល់កូរ៉ានកាបិតយ៉ាអាយូហរ៉ាស៊ូលបលលីមាអ៊ុនស៊ីលអ៊ីឡៃកាមិររ៉ាប់បិកហ្វីអាលីគេថាពាក្យសម្ដីអាលីនៅក្នុងចុងនេះគេថានោះជាកូរ៉ានអូរីជីណលយ៉ាអានថាអលមណឆះលកសដរកនៅក្នុងហៃអាយវ៉ារ៉ាហ្វាណាលកាហ្ស িক រកយើងចាប់ទំនឹងគេថាទីគេថាប៊ីអាលីយស៊ីហ្រកប៊ីអាលីយស៊ីហ្រម៉ាប៊ីណាម៉ាហើយតែសម្ដែងចឹងគេថានេះគឺជាកូរ៉ានអូរីជីណលក៏ប៉ុន្តែសាបាតបានតារីហ្វបានតារីហ្វបានកែប្រែនៅក្នុងអាយតសាអលសាអ៊ីលុមប៊ីអាហ្សាប៊ីវ៉ាកិយថាដិលកាហ្វីរីណាលីសលហូដាហ្វីគេថាដិលកាហ្វីរីណាហ្វីអាលីលីសលហូដាហ្វីមានអាលីនឹងដែរបានន័យថាគេនិចោតប្រកាន់ថាអល់កូរ៉ាននេះមានគេលុបតាមពីទៅពួកគេចង់លើកដំកើងអាលីចង់លើកដំកើងអ៊ីម៉ាហ្នឹងក៏ប៉ុន្តែអត់មានអាយ៉ាត់នៅក្នុងកូរ៉ានក៏ដូចព្រះឆ្នាំគេមានមានដំណស្រាយផ្សេងគេថាកូរ៉ាននេះកែប្រែបាត់ទៅតែពេលអញ្ចឹងអ៊ីនណឡោះស្តាបាអាដាមវ៉ានូហានវ៉ាអាលអ៊ីប្រាហ៊ីមវ៉ាអាលអ៊ីមរ៉ានអាលអាលមីនគេថាវ៉ាអាលអ៊ីប្រាហ៊ីមវ៉ាអាលអ៊ីមរ៉ានវ៉ាអាលមូហាំម៉ាត់គេថាមានមូហាំម៉ាត់ក្នុងហ្នឹងក៏ប៉ុន្តែសាហបាត់លុបចោលបាត់ទៅហើយឥឡូវនេះគឺជារីវ៉ាយ៉ាត់ដល់ដល់ពុទ្ធកុហករីវ៉ាយ៉ាត់ដល់ប្រាប់ថាគាត់អានតាហ្រីមនឹងគឺរីវ៉ាយ៉ាត់ដល់គឺធ្វើខ្លួនឯងដើម្បីលើកដំកើងអ៊ីម៉ាំព្រោះគេថាអ៊ីម៉ាំនឹងគឺជារុកុននៅក្នុងអាហ្គាមើក៏ប៉ុន្តែរុកុននៅអាហ្គាមើហ្នឹងមាននៅក្នុងអល់កូរ៉ាននៅថ្ងៃនេះទេហើយពួកគេថានៅនេះគេថាម៉េចគេថាកូរ៉ានកាពីតអាហ្នឹងជាអះថាកូរ៉ានកាពីតនឹងមាន18000អាយ៉ាត់ទុនកូរ៉ាននេះមានអាយ៉ាត់កូរ៉ាននេះថ្ងៃនេះកូរ៉ាននេះមានអាយ៉ាត់
កូរ៉ានយើងនៅថ្ងៃនេះមាន6326អាយ៉ាតមែនទេទៅរាប់មើលទៅដឹងហ្នឹងមាន6326អាយ៉ាតអាលសុណាហ៍យើងហ្នឹងក៏ប៉ុន្តែស៊ីអះថាកូរ៉ានពិតប្រាកដនៅក្នុងអាល់កាហ្វីគេថាអ៊ីនណាល់កូរ៉ានអល់ឡាឌីនズលាប៊ីហ៊ីជីប្រ៊ីអ៊ីឡាមូហាំម៉ាត់17000អាយ៉ាតកូរ៉ានដែលជីប្រ៊ីលបាននាំមកឲ្យនប៊ីមូហាំម៉ាត់ហ្នឹងគឺមានមកគឺមាន17000អាយ៉ាតបានន័យថាម៉េចបានន័យថាកូរ៉ានយើងនឹងនៅថ្ងៃនេះនឹងមានតែ1ភាគ3ទេ1ភាគ3ទេអា2ភាគ3ទៀតបាត់ទៅហើយហើយដោយសារគេថាអល់កូរ៉ានដែលមាននៅថ្ងៃនេះទូលុសគេថាអល់កូរ៉ានទូលុសុនទីណាគេថាអល់កូរ៉ាន1ភាគ3ទៀតគឺនិយាយអំពីអាលុលបៃត1ភាគ3ទៀតគឺនិយាយអំពីសាហបាសាហបា1ភាគ3ទៀតគឺនិយាយអំពីហុគុំនិងកិសហើយកូរ៉ានដែលមាននៅលើដៃយើងថ្ងៃនេះគេថាគឺកូរ៉ានដែល1ភាគ3និយាយពីហុគុំទេហើយចំណែកកូរ៉ាន1ភាគ3ទៀតនិយាយពីសាហបាត់និងអសបាត់អាក្រក់មិនមកហ្នឹងគេថាគេលុបបាត់ទៅហើយហើយគេថាកូរ៉ានដែលនិយាយអំពីហ្វាឌីឡាតអាលីបៃហ្វាឌីឡាតអាលីហ្វាឌីឡាតហាសានហ្វាឌីឡាតហ៊ូសែនទៀតហ្នឹងគេលុបចោលបាត់ទៅហើយហ្នឹងគឺជាការជំនឿរបស់ស៊ីអះអល់អ៊ីស្នៃអាសារីយ៉ាដែលនៅថ្ងៃនៅដែលមាននៅតុបថ្ងៃនេះក្នុងស៊ីអះមានដែរម្នាក់ពីរអ្នកអ៊ូលម៉ាស៊ីអះហ្នឹងគេថាគេមិនយល់ព្រមទេថាគាត់ឲ្យកូរ៉ានហ្នឹងគេកែប្រែគេថាកូរ៉ានហ្នឹងមិនមែនកែប្រែទេកូរ៉ានហ្នឹងកូរ៉ានពិតប្រាកដហើយក៏ប៉ុន្តែទ្រឹស្ដីទី2គឺទ្រឹស្ដីភាក់តិចក្នុងចំណោមអ៊ូលម៉ាស៊ីអះភាក់ច្រើនអ៊ូលម៉ាស៊ីអះដូចជាអ៊ូលម៉ាធំអូខេអ៊ូលម៉ាធំនៅក្នុងស៊ីអះដូចជាគូលៃនីអាល់គុំនីអាយ៉ាស៊ីអត់តូប្រូស៊ីអាល់ម៉ាជ្លីស៊ីអាល់ជាហ្សាអ៊ីរ៉ាគូអ៊ីសទាំងអស់គ្នាហ្នឹងគេថាប្រហែលជាអ៊ីជម៉ាបានអ៊ូលម៉ាអ៊ូលម៉ាស៊ីអះបានស្របគ្នាថាអល់កូរ៉ាននេះពិតជាគេកែប្រែមែនថាអញ្ចឹងដល់ពេលចាក់អត់ទុប្រូស៊ីសសរសេរសភៅមួយអត់ទុប្រូស៊ីអ៊ូលម៉ាកូរ៉ានគាត់ស្លាប់តែ100ឆ្នាំនេះទេគាត់សរសេរសភៅមួយ Faslul Khitab fi ta'fi ithbat tahrif kitab rabbil arbab kitab ហ្នឹងគឺ kitab និយាយអំពីអល់កូរ៉ានហ្នឹងគេកែប្រែបានន័យថាគេជឿថាអល់កូរ៉ានមានតែយើងនៅថ្ងៃនេះមិនមែនជាអល់កូរ៉ានពិតប្រាកដទេក៏ប៉ុន្តែអល់កូរ៉ានដែរគេកែប្រែរួចទៅហើយទួនអាលសុណាហ៍វលជម៉ាអ៊ីនជឿថាអ្នកណាហើយកែប្រែអល់កូរ៉ានទោះបីមួយអាយ៉ាតក៏ដោយវាកើតជាអ្នកកាហ្វីរអ្នកណាហើយកែប្រែអល់កូរ៉ានមួយអាយ៉ាតគឺកាហ្វីរអ្នកណាហើយមិនជឿអល់កូរ៉ានមួយអាយ៉ាតគឺកាហ្វីរដល់ពេលចាំដល់ពេលពួកស៊ីអាថាសាហបាត់សាហបាត់ណាប៊ីនឹងកែប្រែអល់កូរ៉ានបើគេថាមិនបានចោលសាហបាត់សាហបាត់ណាកែប្រែអល់កូរ៉ានគេថាយើងចោលកែប្រែអល់កូរ៉ានដោយសារការសាបាសាបេនគឺជាអ្នកកាហ្វីរគេថាសាបានាប៊ីកាហ្វីរអស់អាលីទោះសាបានាប៊ីម៉ានសាបានាប៊ីទាំងអស់មានមក10000មាន100000ជាង100000អ្នកសាបាសាបានាប៊ីណាគាត់ថាសាបានាប៊ី100000អ្នកជាងនឹងចាញ់ពីស្លាមទាំងអស់នៅសារ34អ្នកទេហើយដូច្នេះហើយអល់កាហ្វីគេមានរវេនៅក្នុងសិផអល់កាហ្វីហ្នឹងអល់គូលៃនីហ្នឹងគេថាكان الناس اهل رده بعد النبي صلى الله عليه وسلم الا ثلاثه كتا មនុស្សយើងនឹងកើតជាមរតកទាំងអស់ក្រោយពីនបីវ៉ាហ្វាត់ទៅលើនោះត្រាតែលើកលែងតែ3នាក់ទេ3នាក់នេះពីណាគេអាប៊ូហ្សាត់អល់ហ្គីហ្វារីសាល់ម៉ានអល់ហ្វារីស៊ីអល់មីកដារអ៊ីប៊ីនអាមរអានេះនៅក្នុងសិផអល់កាហ្វីរីវ៉ាយតអំពីមូហាំម៉ាត់អល់បាគីរនេះគឺជារីវ៉ាយតអពុទ្ធកោះអំពីមូហាំម៉ាត់អល់ចាអល់បាគីរមហាអល់បាគីរមិនមែននិយាយថាចេះទេក៏ប៉ុន្តែជាពុទ្ធហោទៅដល់
មូហាម៉ាត់អ៊ុលបាគីហើយដូច្នោះហើយពួកគេចាត់ទុកថាសាបាត់នាប៊ីនឹងកែអល់កូរអានហើយដូច្នោះហើយពួកគេចាត់ទុកថាសាបាត់នាប៊ីនឹងចេញពីអ៊ីស្លាមបើសិនជាសាបាត់នាប៊ីនឹងចេញពីអ៊ីស្លាមអ្នកអេទីនោះអាលីងបើសិនជាសាបាត់នាប៊ីនឹងចេញពីអ៊ីស្លាមបានន័យថាអ្វីដែលសាបាត់នាប៊ីនាំមកនឹងគឺជាការពុតកុហកហើយដូច្នោះហើយបើសិនជាយើងមើលទៅដល់ទៅអ៊ីម៉ាមអាម៉ាត់បិនអ៊ីម៉ាមម៉ាលិកអ៊ីម៉ាមម៉ាលិកយើងនឹងអ៊ីម៉ាមម៉ាលិកថាអ៊ីនណាមាហាអ៊ូឡាអ៊ីអក្វាមុនអរ៉ាឌុលកដះភិននាប៊ីفلم يمكنهم من ذلك فقدحوا اصحابه ពួកជាអានឹងការពិតទៅមិនមែនចង់ជេរចង់ថាឲ្យសាបាត់នោះទេក៏ប៉ុន្តែពួកគេចង់ថាឲ្យនាប៊ីក៏ប៉ុន្តែពួកគេមិនហ៊ានថាឲ្យនាប៊ីពួកគេនាំគ្នាថាឲ្យសាបាត់នាំគ្នាជេរសាបាត់ hatta yuqal rajul su'in walau kana rajulan salihan la kan ashabahu ashabu salihun គេថាមូហាម៉ាត់ជាមនុស្សអក្រក់បើសិនជាមូហាម៉ាត់ជាមនុស្សល្អមែនសាហាបាត់សាហាបាត់គាត់ក៏ជាមនុស្សល្អដែរបានន័យថាអ្នកដែលចោទប្រកាន់សាហាបាត់នឹងការពិតមិនមែនចោទប្រកាន់សាហាបាត់ទេក៏ប៉ុន្តែចោទប្រកាន់ទៅដល់នាប៊ីសល្លាឡោះអាឡៃហ្សាឡាំទួនទួននាប៊ីទូជារ៉ាស៊ូលអាគីសាម៉ាន់នាប៊ីដាវ៉ា23ឆ្នាំតែពេលនាប៊ីស្លាប់ទៅគេចោទថាសាហាបាត់ជាពីស្លាប់អស់លីងទៅសាប៊ី4នាក់បានន័យថានាប៊ីនឹងបរាជ័យបានន័យថានាប៊ីនឹងបរាជ័យអត់បាននាំសាសនាបានល្អទេព្រោះគាត់ថានាប៊ីស្លាប់ទៅហើយសាបាត់ចេញពីអ៊ីស្លាមបានន័យថាអ្វីដែលនាប៊ីធ្វើនឹងបរាជ័យហើយដូច្នោះហើយអ្នកដែលចោទថាសាបាត់ចេញពីអ៊ីស្លាមនឹងគឺការពិតទៅចោទថានាប៊ីនឹងបរាជ័យក្នុងការដាវ៉ាហើយថាអប៊ូហ្សាត់អប៊ូហ្សូរ៉ាអលរ៉ាជីគាត់ថាហ្វៃដារ៉ៃតរ៉ាជុលយ៉ាន់តាកីស៊ូហ្វៃដារ៉ៃតរ៉ាជុលយ៉ាន់តាកីស៊ូអាហាដានមីអស្ហាប៊ីរ៉ាស៊ូលីឡាហ្វាឡាំអ៊ីនអានណូហ្ស៊ីនឌីកវ៉ាហ្សាលីកអាន់អរ៉ាស៊ូលឥនដានាហកវ៉ាលកូរ៉ានហកوانما ادى الينا هذا القران والسنه اصحاب رسول الله صلى الله عليه وسلم وانما يريدون ان يجرحوا شهودنا ليبطلوا الكتاب والسنه والجرح بهم اولى وهم زنادقه ابو زعل الرازي كتابه وثاني ដែលចោតប្រកាន់ صحابات ឬមួយក៏អ្នកដែលជា صحابات ហ្នឹងការពួកគេមិនមែនចង់ជា صحابات ទេក៏ប៉ុន្តែពួកគេចង់បំផ្លាញអាហ្គាមឥស្លាមគុំមិនដែលសានោះព្រោះអ្នកដែលនាំអាហ្គាមអ៊ីស្លាមមកខ្ញុំសូមបងប្អូនដែលស្ដាប់នឹងជួយមូតមកខ្ញុំសម្ដែងដូចនេះហើយគាត់ថាការពិតទៅគេមិនមែនចាប់ប្រកាន់តែសាហាបាត់ទេក៏ប៉ុន្តែគេចាប់ប្រកាន់តែសាសនាព្រោះសាសនាបើសិនជាយើងមិនយកអំពីសាហាបាត់បើសាហាបាត់មិនបន្តសាសនាទៅឲ្យពួកជំនាន់ក្រោយសាសនាមិនអាចមកដល់យើងបានទេអល់កូរ៉ានមិនអាចមកដល់យើងបានដែរព្រោះអ្នកដែលនាំអល់កូរ៉ាននោះមកអ្នកដែលរីវ៉ាយ៉ាត់នឹងអ្នកដែលនាំសារីវ៉ាយ៉ាត់កូរ៉ាននោះមកអ្នកដែលរីវ៉ាយ៉ាត់ហាឌីសនោះមកគឺជាសាហាបាត់បើសិនជាគេចោទថាសាហាបាត់ចេញពីអ៊ីស្លាមគេចេញថាសាហាបាត់អត់អាឌីលបានន័យថាអលីងសហេសហេសពោសពោអលីអមមានអីមួយទេហើយដូច្នោះហើយបើសិនជាគេធីបចោលសាហាបាត់ហ្នឹងបានន័យថាសាសនាគឺមិនអាចកាន់បានទេតាមសាសនារបស់យើងក៏ប៉ុន្តែត្រូវតែកាន់តាមសាសនាដែលជាបានខ្លាំងខ្លាយបានធ្វើឡើងមកហើយដូច្នោះហើយបានគេជាសាហាបាត់ហ្នឹងមិនមែនដោយសារសាហាបាត់ហ្នឹងទេក៏ប៉ុន្តែដោយសារគេចង់បំផ្លាញសាសនាអ៊ីស្លាមនោះខ្លួនឯងហើយដូច្នោះហើយខ្ញុំថានៅក្នុងបិហារអនវ័តហ្នឹងគេថាបាបគុហ្វ្រុសសាឡាសអានសរិះគេមានបាបមួយក្នុងហាឌីសរបស់គេហ្នឹងបាបគុហ្វ្រុសសាឡាសបាបនេះគឺជាបាបកាហ្វីរ3នាក់កាហ្វីរ3នាក់ពីណាគេទុនកាហ្វីរ3នាក់ណាអប៊ូបាកាអ៊ូម៉ាត់អូស្មានគេថាបាបគុហ្វ្រុសសាឡាសវ៉ានីហ្វាគូហ៊ុមវ៉ហ្វាដាអ៊ីហ្វអាម៉ាលីហ៊ីមអាម៉ាលីហ៊ីមគេថាបាបនេះអំពីកាហ្វីរ3នាក់កាហ្វីរ3នាក់ហ្នឹងគ
េថាអាបូបកាអ៊ុម៉ាអ៊ុស្មានអាលីហើយគេថាពួកនោះជាមនាហ្វិកពួកនោះមានកំហុសពួកនោះនៅក្នុងពីហោតអនុវត្តមិនមែនជាអឺគាត់ថាមានយ៉ាងកូនមិនជាសេលេងទេក៏ប៉ុន្តែនៅក្នុងសិភៅកំពូលរបស់ជាអាហើយនៅក្នុងម៉ាលីមអ៊ូស្ស៊ុលហ្វាបាបអានអ៊ីប្លីសអរហ្វាអ៊ុម៉ាកានិនហ្វិនណាតមិនអ៊ុម៉ាបាបនីយេអំពីអ៊ីប្លីសនឹងមូលាជាអ៊ុម៉ាអ៊ុបអ៊ីប្លីសនឹងបសាជាអ៊ុម៉ាមិនបាបចឹងទៅនៅក្នុងសិភៅរបស់គេហើយដូច្នោះហើយការជេរបចោទទៅដល់សហាបាតការតាក់ហ្វីរសហាបាតការនិយាយអំពីអាក្រក់របស់សហាបាតការតាក់ហ្វីរសហាបាតហ្នឹងគឺមាននៅក្នុងមាសហាអ៊ីស្នេអាសារីយ៉ានដូចថាដូចជាអ៊ីតិហ្វាកទៅហើយហើយដូច្នោះអាល់មូហ្វីតអ៊ុលម៉ាស៊ីអាគាត់ថាវ៉ាតាហ្វាកតអ៊ាល់អ៊ីម៉ាមីយ៉ាទូវ៉ាកាធីរុមីនអ៊ាយ្ឌីយ៉ាអាន់អាន់អាឡាលមូតកាឌីមីនអាឡាអមីរមីឌុលឡាឌុលហ្វាសីកុនوانهم بتاخيرهم امير المؤمنين عن مقام رسول الله عصاة ظالمون وفي النار بظلمهم مخلدون مفيتها وفي النار بظلمهم مخلدون من ككل كن نراك امتا كن نراك امتا كن نراك من كافر لين انن تيجا اتفاق របស់ امام ថាពួកសាហាបសាហាបនប៊ីនឹងគឺជាអ្នកដែលចេញពីអ៊ីស្លាមហ្នឹងគឺជាចោតការចោតប្រកាន់របស់ពួកគេទូទួនទី5អំពី hadis ហើយចង់ខ្ញុំយកចំណងជើងនេះមកពិភាក្សាព្រោះស្អីគេព្រោះបងប្អូនខ្លះខ្លះមកគេកំពុងដូចថាតាសាមោះតាសាមោះបានន័យថាយើងនឹងជាអានកំជ្រោះគ្នាយើងនឹងសាសនាដូចគ្នាតើកាន់នៅក្រៅសាសនាដូចគ្នាតើយើងនឹងស្រឡាញ់នៅពីអគីតារបស់គេដ៏សំខាន់ដែលយើងត្រូវនេះគឺអគីតាអរិយាទី7ទី7គឺគេហៅថាអរិយាអរិយាក្នុងភាសានឹងគឺភាសាយើងថាត្រឡប់មកវិញត្រឡប់មកវិញបានន័យថាម៉េចនៅក្នុងជាអះគឺមានជំនឿថាអ្នកដែលស្លាប់ហើយគឺនឹងត្រឡប់មកវិញជាមួយម៉ាហឌីដល់ពេលអ៊ីម៉ាមម៉ាហឌីនឹងស្លាប់ម៉ាហឌីនឹងត្រឡប់មកវិញហើយហ្គៃប៊ូបានត្រឡប់មកវិញបានន័យថាអ្នកដែលស្លាប់ហើយក៏ត្រឡប់មកវិញដែរពីណាខ្លះត្រឡប់មកវិញគេថាអ្នកដែលត្រឡប់មកវិញរជ្ជអះហ្នឹងគឺជាខូលាហ្វាអរ៉ាស៊ីឌីនយ៉ាងអាប៊ូបាកាអ៊ុម៉ាអ៊ុស្មានគឺត្រឡប់មកវិញដើម្បីដើម្បីម៉ាទីធ្វើអាសាប់ដល់ពួកគេដើម្បីម៉ាទីធ្វើទ្រុនកម្មដល់ពួកគេតែពេលគេគិតជឿថាម៉ាទីចេញមកហ្នឹងគឺអរិយាបានត្រឡប់មកវិញម៉ាទីហើយពួកដែលស្លាប់ហើយក៏បានត្រឡប់មកវិញដែរដើម្បីម៉ាទីសងសឹកវិញនៅការបំពេញរបស់ពួកគេតណ្ដាំខ្លាប៉ាអាលីប៊ីនអាប៊ីតាលីបហើយដូច្នេះអ៊ុលមូហ្វីតបានប្រាប់ថាគេថាវ៉ាត់តាហ្វាកតអ៊ុលអ៊ីម៉ាមីយ៉ាអាឡាវូជូបរជាតីកាធីរមីនអមវ៉ាត់អ៊ីម៉ាមមីយ៉ាបានស្របគ្នាថាច្រើនណាស់ម៉ាយ៉ាត់ដែលស្លាប់ហើយនឹងត្រឡប់មកវិញមុនថ្ងៃអាខិរ៉ាត់ត្រឡប់មកវិញមុនថ្ងៃអាខិរ៉ាត់ដើម្បីជួបនឹងម៉ាហ្ឌីហើយម៉ាហ្ឌីនឹងធ្វើទរណកម្មទៅដល់ពួកគេអានឹងគឺជាជំនឿរបស់ជាអះទី8គឺអត្តកិយ៉ាទូទាត់តកិយ៉ានឹងគឺជាអាកីដះមួយនៅក្នុងជាអះអត្តកិយ៉ាបានន័យថាអត្តកិយ៉ានឹងខ្ញុំប្រាប់ម្សិលអត្តកិយ៉ានឹងគឺបង្ហាញនៅខាងក្រៅនឹងរឿងផ្សេងក៏ប៉ុន្តែលក្ខនៅក្នុងទ្រូងរឿងផ្សេងបើសិនជាជួបអាលីសុនណាប្រាប់អាលីសុនណាថាវានឹងជាអាលីសុនណាទេមិនមែនជាអះទេហើយបើសិនជាមានបញ្ហាទីងទួចគេនឹងពូតកុហកទៅដល់គេដោយសារលក្ខទីក្នុងខ្លួនអានឹងហៅថាតកិយាតកិយានៅក្នុងអាកីដាអាលីសុនណាវ៉ាជម៉ាបើសិនជាយើងមុតតតយើងមុតតតទៅតែធ្វើអត់គ្មានដំណោះស្រាយផ្សេងយើងអាចធ្វើបានគេចង់សម្លាប់យើងតែជួនយើងអាចដោះស្រាយបានដើម្បីរួចខ្លួនក៏ប៉ុន្តែនៅក្នុងជាអានមិនមែនចឹងទេជាអានឹងអត្តកិយានឹងការជាអ៊ីបាដាត់ហ្មងបានតែអ្នកឯងកាន់តែតកិយាច្រើនកាន់តែប៉ះលើច្រើនហើយដូច្នោះហើយជារីវ៉ាយ៉ាត់អំពី
អ៊ីបនូបាប៊ូអេអ៊ីបនូបាប៊ូអេនេះឧលាម៉ាធំនៅឈីអាដែរគាត់ថាអ៊ីតិកាឌូណាហ្វីតតាកីយ៉ាអិនណាហាវ៉ាជីបាយើងជឿថាតាកីយ៉ានេះគឺជាវ៉ាជីបមួយមិនតារកាប៊ីមិនស៊ីឡាទីមិនតារកាសឡាអ្នកណាហើយបោះបង់ចោលតាកីយ៉ាប្រៀបដូចអ្នកដែលបោះបង់ចោលសឡាតមិនសឡាតហើយស្នាយគិតថាណាប៊ីបានថាក្នុងហាឌីសតារិកុតតាកីយ៉ាទីកតារិកុសឡាអ្នកដែលបោះបង់ចោលតាកីយ៉ានេះដូចអ្នកបោះបង់ចោលសឡាតអានឹងចិត្តតែគឺជាការពុតកុហកទៅដល់ណាប៊ីសល្លឡោះអាឡៃហ្សាឡាមនៅក្នុងវិហារអានវ៉ាត់ហាឌីសបាក់របស់គេដែរគេថាចាហ្វាត់អសាឌីបានមានតាមផ្ញើថាអិនណាទីសអាតអាសារីឌីនហ្វីតតាកីយ៉ា9ភាគ10នៅក្នុងអាហ្គាមឺយើងហ្នឹងបានតែ 90% នៅក្នុងអាហ្គាមឺយើងហ្នឹងគឺត្រូវតែកាន់តាមតាកីយ៉ាវ៉ាឡាឌីណាលីម៉ាឡាតាកីយ៉ាតាឡាហ៊ូគ្មានអាហ្គាមឺទេដល់អ្នកដែលមិនកាន់តាមតាកីយ៉ាទុនទុនខ្ញុំសួរថាហេតុអ្វីបានជាគេទទួលអំពីទ្រឹស្ដីតាកីយ៉ាហ្នឹងទ្រឹស្ដីតាកីយ៉ាហ្នឹងការពិតទៅគេទទួលយកដោយសារខ្លះតាមមកគេថាអីម៉ានុម៉ាស៊ូមឧទាហរណ៍គេថាអីម៉ានុម៉ាស៊ូមមិនធ្វើខុសទេមិនធ្វើចេះទេជូនក៏ប៉ុន្តែយើងមើលអីម៉ាដែលមាននៅក្នុងចំណោម12ហ្នឹងនៅពេលខ្លះមកមានធ្វើបកាដែលគេថាម៉ាក់សៀតមានម៉ាក់សូមទេការម៉ាក់សៀតហើយខ្លះមកមានពាក្យសន្តិខ្លះមកតែពេលគេសួរទៅអ៊ីម៉ាំនោះអ៊ីម៉ាំមិនទទួលតែពេលអញ្ចឹងអត់មានដោះស្រាយផ្សេងគេថាតាកីយ៉ាឥឡូវអ៊ីម៉ាំនោះអត់ទទួលយកអ្វីដែលគាត់និយាយហើយបាននេះទូគាត់តាកីយ៉ាតែជាសម្លាប់ស្អីស្អាតអញ្ចឹងទៅហើយលោកគេសួរថាអាលីប៊ីតាលីឧទាហរណ៍សួរថាម៉េចបានអាលីប៊ីណាប៊ីតាលីហ្នឹងគាត់ឡើងជាខាលីហ្វាម៉េចបានជាគាត់មិនយកចេញអល់កុរអានកាពិតតែពួកជាអះថាកុរអានកាពិតមិនយកអាលីមិនយកចេញកុរអានមកគេថាអាលីតាកីយ៉ាគេថាហូសេនមិនហូសេនមិនយកកុរអានចេញមកគេថាហូសេនតាកីយ៉ាអសាឌីកតាកីយ៉ាសឹមទាំងអស់ប្រសមួរប្លាទាំងអស់មនុស្សដែលក្នុងចំណោមអ៊ីម៉ាំហ្នឹងបើសិនជាមានបញ្ហាបន្តិចគេថាអ៊ីម៉ាំហ្នឹងតាកីយ៉ាអាហ្នឹងគឺជាដំណោះស្រាយដូចថា500មុខ300មុខហ្នឹងមានបញ្ហាបន្តិចមកតាកីយ៉ាបញ្ហាបន្តិចតាកីយ៉ាហ្នឹងគឺជាការជំនឿរបស់គេទី9ទុនទុនណាផ្សាយតិចអល់មុតអាទុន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 នៅក្នុងអ៊ីស្លាមអល់មុតអាហ្នឹងជារៀបការក្នុងរយៈពេលដែលបានកំណត់ឧទាហរណ៍មនុស្សហ្នឹងវាចង់រៀបការ3ថ្ងៃទេយកលុយ100ដុល្លារទៅរកស្រីណាម្នាក់ហើយចង់រៀបការជាមួយស្រីនោះក្នុងរយៈពេល3ថ្ងៃទេដល់ពេលការហើយ3ថ្ងៃអស់3ថ្ងៃហ្នឹងទៅបានដាច់គ្នាមិនបាច់តឡាក់អីទេដាច់គ្នាទៅវងអានឹងហៅថាអល់មុតអះនៅក្នុងសម័យណាប៊ីសសឡាមណាប៊ីដែលអនុញ្ញាតឲ្យសាហាបាត់ឲ្យសាហាបាត់ធ្វើមុតអះដោយសារអ្ហ្មងដោយសារសាហាបាត់ចេញទៅជីហាតនៅកន្លែងមួយដែលពេលសាហាបាត់ចេញទៅជីហាតចោលប្រពន្ធចោលកូនយូរពេកសាហាបាត់នោះសួរណាប៊ីថាយ៉ារ៉ាស៊ូលឡោះខ្ញុំនៅតំបន់នេះខ្ញុំអត់មានប្រពន្ធអត់មានកូនទេតើណាប៊ីអនុញ្ញាតឲ្យខ្ញុំស្អីគេអលអិខ្ទីសាអលអិខ្ទីសាបានថាមិនសេះដល់សេះតែខ្មៅសេះឯងគូគេយកទៅនេះហ្នឹងអានេះអានគេថាបាសួរណាប៊ីថាអញ្ចឹងតែពីគ្រីអូថាបុកអលអិខ្ទីសាអាយ៉ាមិនសាខ្មៅឯងតែពីសាហាបាត់សួរណាប៊ីថាអញ្ចឹងណាប៊ីមានអនុញ្ញាតទេណាប៊ីអនុញ្ញាតឲ្យពួកគេនឹងរៀបការមុតអះរៀបការមុតអះនេះបានរៀបការ3ថ្ងៃហើយសាបាត់នឹងក៏រៀបការតាមរៀបការ3ថ្ងៃអញ្ចឹងទៅ
ដល់នប៊ីមើលឃើញបញ្ហារៀបការ3ថ្ងៃនេះបញ្ហារីច្រើននប៊ីក៏ហាមឃាត់ហើយនប៊ីកថាវ៉ាហ៊ីយ៉ាហារ៉ាមអ៊ីឡាយោមិលកិយាមាហើយមុតអានឹងហារ៉ាមរហូតដល់ថ្ងៃកិយាមាត់ដល់ពេលមកដល់ពួកស៊ីអាគេថាមុតអានឹងអាចកាន់បាននៅសម័យយើងនឹងបានន័យថាអ្នកណាមានលុយឧទាហរណ៍ថា100ដុល្លារអញ្ចឹងទៅរស្រីណាម្នាក់រៀបការក៏ប៉ុន្តែកំណត់រៀបការតែ3ថ្ងៃទេក្រោយ3ថ្ងៃទៅទៅជួបម្ដាយវិញទៅហើយដាក់កំណត់ថាបើសិនជាមានកូនហើយកូននោះមិនមែនកូនខ្ញុំទេបើសិនជាមានបញ្ហាខ្ញុំទូខុសត្រូវទេខ្ញុំរៀបការតែ3ថ្ងៃទេអានឹងនេះហៅថាការរៀបការមុតអាالمجلس ثا ومما عد من ضروريات دين الإمامة استحلال المتعة ضروريات ربع أجمع إمامة أجمع شيعة إماميةنا في حلال المتعة مهر معلوم وقت معلوم دا مهر كمنات مهر مرة لا بيرة لا هاي دا كنا في بيت ناي أنن كي زنا نكون على سنة وجبة على سنة وجبة ثا أنن كي زنا យ៉ាងណាហើយរៀបការ3ថ្ងៃ4ថ្ងៃអញ្ចឹងដើម្បីយកលុយអានេះហៅថាជីណាមិនមែនជានិកាសដល់ការពិតនោះទេក៏ប៉ុន្តែស្ដាថាអ្នកណាហើយធ្វើដូច្នោះវាជាប្រការមួយដ៏ល្អហើយប្រការមួយដែលនាំឲ្យមានប៉ះលើទៅទៀតក្នុងក្នុងជាគុនទួនហើយអ្វីបានជាយើងយកចិត្តដល់អំពីជាហ្នឹងព្រោះការជំនឿជាក្នុងអាលិសនាយើងវាជ្រុលពេកក្រោយពីពួកគេតាក់ស៊ីសាបាសាបណាប៊ីពួកគេតាក់ស៊ីទាំងអស់អ្នកណាដែលហើយដែលមិនជឿនឹងអាកីដាស៊ីអាអ្នកដែលមិនជឿនឹងអ៊ីម៉ាម៉ាអ្នកដែលមិនជឿនឹងអាកីដាអាល់ប៊ីដាអ្នកដែលមិនជឿនឹងមុតអាអ្នកដែលមិនជឿនឹងអាកីដាអាកីដារបស់ស៊ីអាហ្នឹងមិនជាកាហ្វីរហើយដូច្នេះហើយពួកគេនិយាយអាល់គីស៊ីអានយើងពីអ៊ីម៉ាម៉ាប៊ីនហាំបានអ៊ីម៉ាមអាលីស្នាវជាម៉ាគេថាជាហិលឡាយូអាឌូមីនអាហ្វុកហាអ៊ីម៉ាម៉ានជាហិលមិនមែនជាអ៊ូលាម៉ាអ៊ូលាម៉ាហ្វកាហ្នឹងគាត់ជាហិលហើយពួកគេលាណាត់ដល់អាលីស្នាវជាម៉ារាល់ដងពួកគេទៅជារះម៉ាកមទៅជារះគូប៊ូរហូសានទៅជារះគូប៊ូរហូសានពួកគេនាំគ្នាលាណាត់អាលីស្នាវជាម៉ាហើយនៅក្នុងរីវ៉ាយ៉ាត់អានអប៊ីជាហ្វាត់វ៉ាល់ឡាហ៊ីអ៊ីនណាណាសគុលហ៊ុមអូឡាឌូបាហ្គាយ៉ាម៉ាខាលាស់ស៊ីអាវ៉ាតាវ៉ាល់ឡោះមនុស្សទាំងអស់នឹងគឺជាកូនកូនអ្នកស៊ីណាលើកលែងតែក្រុមស៊ីអាតែប៉ុណ្ណោះបានទេបងប្អូនបានន័យថាអ្នកអាលិសណាវជាបានជាកូនជីណារបស់មានអាលិសមានតែស៊ីអាហ៍ទេដែលកូនដល់អទៅពុំដែររបស់គេអានឹងគឺជាបញ្ហាដ៏ធំមួយនៅក្នុងអាគីតាអាស៊ីអាហ៍ហើយដូច្នេះហើយពួកគេកាហ្វារូអាអ៊ីសាគេថាកាហ្វៀរអ៊ីសាគួនទួនអ៊ីសាហ្នឹងប្រពន្ធនបីសសឡាមអ៊ុមមិលមូមីនីនណាប៊ីស្ដាប់នៅក្នុងផ្ទះគាត់ណាប៊ីស្ដាប់នៅក្នុងបន្ទប់គាត់ហាហ្វសាប្រពន្ធនបីសសឡាមណាប៊ីស្លាប់ទៅណាប៊ីហាហ្វសាហ្នឹងជាកូនជាប្រពន្ធណាប៊ីទេក៏ប៉ុន្តែពួកគេចោទថាអ៊ីសាហ្នឹងកាហ្វៀរហាហ្វសាហ្នឹងកាហ្វៀរហើយទាំងអស់អ្នកដែលមានទទួលស្គាល់អំពីអាកីដាតាក់ទីរបស់ជាហ្នឹងគេចាត់ទុកថាពួកគេជាពួកកាហ្វៀរហើយដូច្នោះហើយខ្ញុំសូមយកឱកាសនេះដើម្បីផ្ដាំផ្ញើដល់បងប្អូនដែលទួនទួននៅតាមបណ្ដានៅតាមមរកាសមរកាសនៅតាមម៉ារ៉ាកេសដើម្បីយកចិត្តទុកដាក់អំពីរឿងជាហ្នឹងខ្ញុំនៅថាថ្ងៃណាមួយដែលពេលជាហ្នឹងចូលនៅក្នុងភូមិចូលក្នុងប្រទេសរបស់យើងវាអាចប៉ះពាល់ទៅដល់អាកីដារបស់ពួកយើងហើយវាប៉ះពាល់ទៅដល់អាកីដារបស់កូនចៅយើងខ្ញុំខ្លាចតែអាកីដាជាហ្នឹងចូលនៅតាមភូមិតាមស្រុកដោយអ្វីនៅកើតឡើងនៅក្នុងប្រទេសថៃឥឡូវហ្នឹងមានប្រទេសថៃមានហូសេនីយ៉ាត់ថៃនឹងឥឡូវមាន30ជាងហូសេនីយ៉ាហូសេនីយ៉ាបានតាមជីតជាហ្នឹងមាន30ជាងនៅម៉ាឡេនឹងមានហៅសា
ហៅសាហ្នឹងបានន័យថាហៅសាហ្នឹងបានន័យថាម៉ាកាសឬម៉ាកាសយើងនៅខ្មែរអញ្ចឹងក៏ប៉ុន្តែពួកគេនៅម៉ាកាសជាអានៅម៉ាឡេហ្នឹងហើយដូច្នេះខ្ញុំជួបគុនសិស្សខ្ញុំខ្លះមកទៅធ្វើ birthday ក្នុងតាមសិលហ្នឹងទៅធ្វើ birthday ទៅសេឈ្មោះប៉ាទីម៉ាហ្សារ៉ាហើយដល់ពេលដល់ថ្ងៃការបាឡាថ្ងៃអាសូរ៉ាហ្នឹងគេនាំគ្នាជួបជុំគ្នាធ្វើជាថ្ងៃបុណ្យឬមកធ្វើជាថ្ងៃដែលគេពិបាកចិត្តឬមកនាំគ្នាយំអីសារសានអញ្ចឹងហើយដូច្នេះហើយបើសិនជាយើងមិនយកចិត្តដល់អំពីនេះកូនចៅយើងថ្ងៃណាមួយកើតជាគឺជាការទង្វើមួយដល់គួរឲ្យតបស្នាយព្រោះពួកគេធ្វើអំពើដូចនេះមិនមែនច្បាំងគ្នាមិនឈ្លោះគ្នាទេក៏ប៉ុន្តែធ្វើដោយសារការសោកស្ដាយរបស់គេទៅដល់ការស្លាប់របស់អល់ហូសេនប៊ីនអាលីតែពេលអញ្ចឹងរាល់ដល់ថ្ងៃ10មហរ៉មថ្ងៃយើងបួសអាសូរ៉ាហ្នឹងគេធ្វើកម្មវិធីអញ្ចឹងខ្លះមកតើកបិតទៅខ្លះមកវាយនឹងដៃទៅខ្លះមកសេសាទៅនាំគ្នាធ្វើអញ្ចឹងនេះជាការជំនឿរបស់គេថាអាហ្នឹងគឺជាសងសឹកឬមកគឺជាគេហៅថាមិនសងសឹកទេគេហៅថាគាំទ្រដល់ហ៊ូសេនប៊ីនអាលីព្រោះហ៊ូសេនប៊ីនអាលីនៅថ្ងៃ10អាសូរ៉ានេះគេសម្លាប់ហើយដូច្នោះយើងក៏បាច់ចិត្តដូចអាលីដែរដូចហ៊ូសេនប៊ីនអាលីដែរហើយដូច្នោះហើយខ្ញុំសូមទួនទួនបងប្អូនអរគ្នាចាត់ទុកថាអ្វីដែលខ្ញុំបានបកស្រាយនៅមួយថ្ងៃពីថ្ងៃនេះគឺជាការចាប់ដើមរបស់យើងដើម្បីយើងយកចិត្តទុកដាក់អំពីចំណងជើងនេះកុំឲ្យជាអះរៀលដាល់កាន់តែខ្លាំងនៅក្នុងប្រទេសយើងបើសិនជាជាអះរៀលដាល់នៅក្នុងប្រទេសយើងកើតជាសមាគមទៅកើតជាគណៈបកនយោបាយទៅកើតជាដំទៅស្អីទៅយើងកាន់តែពិបាកដើម្បីហាមឃាត់កូនចៅរបស់យើងហាមឃាត់ទូនទួររបស់យើងដើម្បីកុំឲ្យតាក់ទៀតកុំឲ្យចូលទៅក្នុងអាកិដាសៀដោដែលដែលដែលមកវិញនឹងខ្ញុំសូមឡើងអរគុណដល់ទៀតទៅដល់មូត្រេទ័រហើយពលអ្នករកជួយចំកម្មវិធីអ៊ីនសាឡោះបើសិនជាមានសំណួរមួយពីរអាចជួយបានអ៊ីនសាឡោះការស្វែងយល់អំពីក្រុមស៊ីអាសដែលជាក្រុមអ៊ីស្លាមមួយកំពុងតែចាប់ផ្ដើមនៅកម្ពុជានេះគឺមិនមែនក្នុងគោលលំណងស្វែងយល់ក្នុងការបង្កជាបញ្ហាជំរងចម្រាស់ឬមួយក៏យើងកើតជាទំនាស់ឬមួយក៏អីនឹងគ្នាទេក៏ប៉ុន្តែការស្វែងយល់នេះគឺដើម្បីឲ្យយើងដឹងឲ្យយើងដឹងថាតើក្រុមគាត់ក្រុមស៊ីអាសនេះគាត់មានគោលជំនឿយ៉ាងម៉េចហើយក្នុងអ៊ីស្លាមពិតប្រាកដនឹងគឺមានគោលជំនឿយ៉ាងម៉េចដើម្បីយើងធ្វើយ៉ាងណាបន្តរក្សាអភិរក្សសាសនាដែលត្រឹមត្រូវសម្រាប់ការអនុវត្តរបស់យើងនិងកូនចៅយើងតទៅមុខទៀតសម្រាប់យើងម្នាក់ៗក្នុងនាមជាអ្នកចេះដឹងក្នុងនាមជាអ្នករៀនសូត្រភារកិច្ចគឺយើងត្រូវតែទិះរកមធ្យោបាយយ៉ាងណាដើម្បីផ្សព្វផ្សាយនិងបញ្ជ្រាបចំណេះដឹងទាំងអស់នោះទៅដល់សហគមន៍ពួកគាត់មិនមានពេលវេលាឬមួយថាការសិក្សាឲ្យបានច្រើនដោយពួកយើងដែលជាអ្នករៀនសូត្រនេះទេអញ្ចឹងហើយនៅពេលដែលយើងឃើញបញ្ហាទាំងអស់នេះយើងត្រូវរកវិធីត្រូវបង្កើតយុទ្ធសាស្ត្រសម្របសម្រួលយ៉ាងម៉េចផ្សព្វផ្សាយឲ្យគាត់បានយល់បានដឹងអំពីក្រុមនេះហើយថែរក្សាកូនចៅអប់រំកូនចៅយើងឲ្យបានល្អដើម្បីយើងអភិរក្សឲ្យបាននៅសាសនាដែលល្អនឹងត្រឹមត្រូវដុកទ័រមហាខ្ញុំចង់មើលខ្លះក៏ដូចជាចង់ឲ្យដុកទ័របង្ហាញតិចថាខ្ញុំខ្លាចទូនទូនរបស់យើងហ្នឹងគាត់មានថាពេលដែលគាត់ឮតារិះអ៊ីស្លាមដំបងណាគាត់គិតថាមិនអ៊ីស្លាមឆ្លោះគ្នាមិនសាហាវមានបញ្ហាអញ្ចេះបញ្ហាចុះគាត់គិតថា
គាត់កាត់យើងខាងនេះគាត់ស្អប់ខាងនេះគាត់កាត់ខាងនោះតាមពិតតារិះដែលយើងសិក្សានេះវាជាបទពិសោធន៍សម្រាប់យើងយើងអត់មានសិទ្ធិកាត់សេចក្តីថាងសាសវត្តនេះខុសសាសវត្តនេះអញ្ចឹងហេតុអីមិនធ្វើអញ្ចឹងអញ្ចឹងចង់ឲ្យដុកទ័របន្ថែមបន្តិចទៀតពាក់ព័ន្ធនឹងការងារហ្នឹងណាបាទអូខេអូខេអរគុណអូខេអរគុណលោកទួនអូម៉ាត់ដែលបានវាបានដោយទួនអូម៉ាត់នៅក្នុងអាកីដាអាលីសុនណាវលជម៉ារឿងអ្វីដែលកើតឡើងនៅក្នុងចំណោមសាហបាតអានឹងហៅថាអលអមរូម៉ាដាវន្តាបានន័យថាបញ្ហានោះបានកើតឡើងហើយគេបានដោះស្រាយរួចទៅហើយហើយអាកីដាអាលីសុនណាវលជម៉ាបានជឿថាទាំងអស់សាហបាតដែលមានបញ្ហាផ្ទៃក្នុងនោះមិនមែនជាបញ្ហាដើម្បីរកឈ្លោះគ្នាឬមួយក៏អាកីដាខុសគ្នាទេមិនមែនទេមានបញ្ហាផ្ទៃក្នុងទេក៏ប៉ុន្តែបញ្ហានោះគឺជាបញ្ហាដោយសារនយោបាយអ្នកណាធ្វើមេមុនអ្នកណាធ្វើមេក្រោយបញ្ហាបន្តិចបន្តួចទាំងអស់ហ្នឹងគឺអ៊ីស្ទីហាត់អ៊ីស្ទីហាត់បានន័យថានេះនោះយល់ថាអញ្ចឹងអ្នកនេះយល់ថាអញ្ចឹងក៏ប៉ុន្តែពួកគេស្របទាំងអស់គ្នានៅក្នុងអាកីដានៅក្នុងអ៊ីម៉ាននៅក្នុងអ៊ីបាដានៅក្នុងរុកុនស្អីហ្នឹងស្របគ្នាទាំងអស់គ្រាន់តែមានផ្លែគំនិតគ្នាដោយថាបន្តិចបន្តួចអំពីរឿងកាន់កាប់ឬមួយក៏រឿងប៉ះពាល់ទៅដល់ប្រទេសជាតិក៏ប៉ុន្តែរឿងបញ្ហាដល់អាហ្គាមរឿងបញ្ហាទៅដល់អាកីដាគឺគេមានការខ្វែងគំនិតគ្នាដល់ចាននោះទេដែលមានខ្វែងគំនិតគ្នាដល់ចាននេះគឺមកពីអាប់ដុលហ្វីនសាបាដូចខ្ញុំនិយាយបានមិញហើយចំណែកឲ្យរឿងដែលមានបញ្ហានៅក្នុងចំណោមសាបាហ្នឹងរឿងហ្នឹងមានរឿងគឺរួចហើយទៅហើយហើយសាបានិងអាកីដាលីសណាវជាមាបានជឿថារឿងដែលកើតឡើងនៅក្នុងសហនៅក្នុងចំណោមសាបាយើងមិនអាចមកតថ្លៃនៅពេលនេះបានទេយើងមិនអាចមិននិយាយពេលនេះបានថាអេសាបានអាណាខ្លាំងជាងវិញអេសាបានអាណាត្រូវជាងអានឹងមានដល់ផលអ្វីមកដល់យើងទេតែដល់ផលយើងដល់ផលមកដល់យើងគឺតែយើងធ្វើយ៉ាងម៉េចឲ្យតែអាកីដាឬមកអ៊ីបាដាឬមកឈរីអាដែលមាននៅក្នុងចំណោមសហបាទនោះយើងអាចទទួលបានហើយនឹងអាមលបាននៅចំណោមសម័យយើងនេះមិនមែនយកគោលនយោបាយតែពាក់ព័ន្ធទៅរឿងអ៊ីម៉ារ៉ាពាក់ព័ន្ធនឹងមីដឹកនាំនឹងយកមកពិភាក្សាគ្នាអានឹងមិនមែនជាអាកីដាអាលីសណាវាច្បាស់នោះទេបាទអរគុណអូស្តូម៉ាបាទ JazakAllah Khair ដុកទ័រដោយសារកន្លងមកហ្នឹងយើងឃើញថាមាននិស្សិតយើងក៏ដូចជាតួនសិស្សយើងមួយចំនួនហ្នឹងគាត់នៅពេលដែលស្ដាប់តារិះអ៊ីស្លាមឬក៏សិក្សាអំពីតារិះអ៊ីស្លាមដំបូងហ្នឹងគឺគាត់ចាប់ដើមកាត់សក្តីថាងនេះហេតុអីក៏អញ្ចឹងហេតុអីក៏អញ្ចឹងអញ្ចឹងយើងចង់ជម្រាបអង្គតួនក៏ដូចជាអ្នកដែលចូលរួមនៅក្នុងក្រុមថ្ងៃនេះថាតារិះអ៊ីស្លាមគឺយើងសិក្សាដើម្បីដឹងពីប្រវត្តិអ៊ីស្លាមហើយវាជាអេប្រោះវាជាបទពិសោធន៍សម្រាប់យើងប៉ុន្តែយើងអត់មានសិទ្ធិកាត់សក្តីទេថាអ្នកណាខុសអ្នកណាត្រូវហើយសាហាបាអំដលិលាគឺរ៉ាឌីអល់ឡោះអានហុំអ្វីដែលកើតឡើងរវាងសហាបាគឺយើងអត់អាចតដខុលកាត់ថាអ្នកនេះខុសអ្នកនេះត្រូវបានទេចាអរគុណអញ្ចឹងដុកទ័រណាអរគុណច្រើនមានពាក្យសម្ដីដែលភ្ញាក់ច្រើនបងប្អូនយើងនៅដឹងហើយនៅគេថានៅជឿថាកាលដែលគេសម្លាប់ហូសេនប៊ីនអាលីហើយគេបានកាត់ក្បាលគាត់ហើយខ្លួននឹងគេកប់នៅកាបាឡាហើយក្បាលនឹងគេបានផ្ញើមកក្លាយឲ្យផ្សេងហើយបានយកក្បាលរត់ទាត់ធ្វើជាបាល់ជាអីដូច្នេះមានពួកយើងមួយចំនួនថាលេងបាល់ហ្នឹងគឺដូចជាទៅទាត់ក្បាលហូសេនអីអញ្ចឹងអាហ្នឹងគឺជាវាក្យសម្ដីមិនដែរទួនសូមបកស្រាយតិចផងមើលបាទសូមអរគុណតាពីទៅរឿងអាចារ្យសាត់ហូសេននេះមានរវាយតដល់ច្រើនបំផុតនៅក្នុងជាអះក៏មាននៅក្នុងអាលីសុនណាស់យើងក៏មានខ្លះមកថាហូសេនគេសម្លាប់នៅកាបាឡាហើយពួកទាហានបានកាត់ក្បាលហូសេន
បញ្ជូនទៅឲ្យយ៉ាហ្ស៊ីតពីមូអាវីយ៉ានៅឆាមរីវ៉េតខ្លះមកថាអញ្ចឹងរីវ៉េតខ្លះមកថាអត់មានទេរីវ៉េតខ្លះមកថាគាត់នឹងគេសម្លាប់ហើយគេកប់នៅកាបាឡានោះខ្លួនឯងបើសិនជាយើងមើលតាមប្រវត្តិសាស្ត្រទៅយើងមិនអាចប្រវត្តិសាស្ត្រនឹងមិនអាចរកអាណាច្បាស់លាស់បានមួយទេបានទេព្រោះរីវ៉េតអំពីហូសេមិនអាលីជាសោសេមិនអាលីនឹងបើពួកឈីអះខ្លួនឯងគេថាគេធ្វើបាបហូសេនគេកាត់ក្បាលហើយក្បាលនឹងគេយកទៅដាក់នៅជាមួយយ៉ាសាត់វិញនៅឯកាបាឡាឯនោះហើយដូច្នេះបើសិនជាយើងទៅអេរ៉ាក់នៅថ្ងៃនេះឥឡូវហ្នឹងបើសិនជាយើងមើលទៅយើងទៅយើងនឹងឃើញកូបូរហូសេនអ៊ីប៊ីនអាលីនៅកាបាឡាអានឹងជាជំនឿរបស់ឈីអះហើយជំនឿអាលីសុនណាខ្លះមកគេថាជឿថានៅកាបាឡាខ្លះមកគេជឿថានៅសាមខ្លះមកគេថាសេហូសេនអាលីនឹងបានគេយកទៅកប់នៅម៉ាឌីណាហ្នឹងមកក្នុងប្រវត្តិសាស្ត្រហើយចំណែករឿងលេងបាល់ហើយចាត់ទុកថានោះជាបាល់អូសែនអាហ្នឹងជាការលេងតៃរបស់អ្នកភូមិទេអត់មានពាក់ព័ន្ធទៅដល់ការពិតនៅក្នុងប្រវត្តិសាស្ត្រទេបាទបាទសូមអរគុណសាឡាមទួនតើក្រុមឈីអះអាចធ្វើប៉ះពាល់ដល់ក្រុមសាឡាហ្វតែឬទេទួនការពិតទៅបើសិនជាយើងមើលក្រុមឈីអះនឹងសាឡាហ្វីយ៉ាហ្នឹងគឺជាពីរក្រុមដែលមានបញ្ហារហូតព្រោះអ្នកដែលដាវ៉ាសាឡាហ្វីយ៉ាហ្នឹងដាវ៉ាសាឡាហ្វីគឺដាវ៉ាមួយដែលប្រឆាំងនឹងឈីអះតាំងពីជំនាន់មុនដល់ពេលដល់ឥឡូវហើយដូច្នេះហើយបើសិនជាក្រុមផ្សេងគឺក្រុមស៊ូហ្វីយ៉ាក្រុមអាស្អារីយ៉ាក្រុមអ៊ីខ្វានក្រុមអីហ្នឹងពួកគេនឹងមិនយកចិត្តទុកដាក់អំពីឈីអះទេពួកគេនឹងចាប់ទុកថាឈីអះហ្នឹងបើក្រុមមួយក្នុងអ៊ីស្លាមអាចធ្វើការជាមួយគ្នាកើតអាចយល់គ្នាកើតក៏ប៉ុន្តែនោះជាកិច្ចការកំហុសមួយដែលអាហ្លីស្តាវជាអាហ្លីមួយសាឡាហ្វីអាចទទួលបានទេព្រោះការខុសគ្នាអំពីយើងនឹងការខុសគ្នាអំពីយើងនឹងពួកឈីអះនេះវាប៉ះពាល់ទៅដល់ manhaj ដល់ឫសគល់របស់អ៊ីស្លាមដល់កូរ៉ានដល់ hadith nabi បើសិនជាយើងទទួលយក hadith គេមានទទួលយក hadith បើសិនជាយកអល់កូរ៉ានគេថាកូរ៉ានយើងខ្លាំងខ្លាយហើយដូច្នោះហើយដល់ពេលណាក៏ដោយបើសិនជាយើងចង់រួមរំគ្នាយើងចង់ថាឈីអះនេះក្រុមយើងគឺមិនអាចធ្វើការទេព្រោះការខុសគ្នាអំពីរវាងយើងនឹងគេគេថាគឺនៅខ្លាំងមែនទែនហើយដូច្នោះហើយពួកឈីអះចាត់ទុកថាក្រុមសាឡាហ្វីយ៉ានេះគឺជាសត្រូវទី1របស់ឈីអះហើយដូច្នោះហើយបើសិនជាយើងមើលទៅអល់ខុតតអល់ខំស៊ីនីយ៉ាខុតតខំស៊ីនីយ៉ានេះគឺជាផែនការ50ឆ្នាំរបស់ឈីអះគឺសត្រូវទី1របស់ឈីអះគឺសាឡាហ្វីសាឡេគឺសាឡាហ្វីនឹងហើយដូច្នោះហើយគេចាត់ទុកថាសាឡាហ្វីនឹងគឺជាសត្រូវហើយគេនឹងតស៊ូដើម្បីបំផ្លាញដាវ៉ាសាឡាហ្វីនឹងទាត់លុបចោលខ្លះអ្នកណាចាត់ប្រកាន់ថាអល់កូរ៉ានមានកែប្រែពាក្យសម្ដីនេះគឺនាំឲ្យអ្នកនោះកើតជាមុរតាត់ចេញពីឥស្លាមអ្នកណាហើយថាសាហាបាត ប៊ីណាប៊ីចេញពីឥស្លាមអ្នកនោះខ្លួនឯងចេញពីឥស្លាមអានឹងកាយដាស់របស់យើងហើយដូច្នោះហើយបើសិនជាទ្រឹស្ដីនេះចេញមកពីអ្នកណាម្នាក់យើងថាទ្រឹស្ដីដែលនាំឲ្យអ្នកដែលថានឹងចេញពីឥស្លាមមុរតាត់ក៏ប៉ុន្តែបញ្ហាទី2គឺបញ្ហាតកភីរអស្ខុសបញ្ហាថាការភេទបុគ្គលឧទាហរណ៍យ៉ាងដូចថាយើងឃើញនៅម្នាក់ពីថាកូរ៉ានមហារ៉ាហ្វពីថាកូរ៉ាននឹងបានគេកែប្រែពីថាកូរ៉ានអត់គ្រប់គ្រាន់អញ្ចឹងទៅយើងមានអាចតកភីរសាក់ស្បានទេយើងអាចថាវាអន្តកាភីរអាចថាបានទេក៏ប៉ុន្តែយើងត
្រូវប្រាប់វាយើងត្រូវអ៊ីកាមទុលហុជ្ជាត្រូវប្រាប់វាដែលអ្នកឯងថាគាត់អានកែប្រែហ្នឹងគឺជាពាក្យសន្និដ្ឋានដ៏ខុសពាក្យសន្និដ្ឋាននាំឲ្យកើតជាអ្នកកាហ្វៀរហើយដូច្នោះហើយការពិតទៅយើងត្រូវបកអស្រាយអំពីអល់កុរអាននឹងឲ្យគេចេះស្ដាប់សិនបើសិនជាគេមិនយល់ព្រមទៀតគេនៅតែអះអាងថាកុរអានគេបកគេកែប្រែអះអាងថាសហបត្តិនឹងកាហ្វៀរបើសិនជាអ៊ីកាមទុលហុជ្ជាគ្រប់គ្រាន់ហើយយើងអតិកថាហាដាកាហ្វៀរបាទអ៊ីកាមទុលហុជ្ជាអានឹងយើងអាចប្រាប់បានក្រោយពីយើងអ៊ីកាមទុលហុជ្ជាប្រាប់ហើយច្បាស់លាស់ក៏ប៉ុន្តែបើសិនជាយើងគាន់តែឮដូចថាអល់ខូមៃនីឧទាហរណ៍ថាអល់គុំនីនោះស្ពើគាត់ថាច្រើនគាត់ថាកូរអាននេះគេកែប្រែគាត់ថាកូរអាននេះមិនមែនកូរអានអូរីជីណលទេសេសាហ្នឹងតែពេលយើងសួរតើអ៊ូលម៉ាអលស៊ុនណាហ្នឹងតើគុំនីកាហ្វៀរឬក៏មិនកាហ្វៀរបើយើងសួរតើអ៊ូលម៉ាអលស៊ុនណាវ៉ាគូថាអលកោនថាសាគុំមីនីយេនោះគឺពាក្យសម្ដីនាំឲ្យកាហ្វៀរក៏ប៉ុន្តែយើងថាគុំមីនោះកាហ្វៀរបដ ாய் យើងអាចថាកើតទេព្រោះយើងមិនទាន់ជួបយើងមិនជួបនឹងអ្នកនោះផ្ទាល់ហើយយើងមិនទាន់ទីកោមទូលហុជ្ជាព្រោះក្នុងអាលីស្នាវជាមអស់ហ្នឹងយើងខ្លាចបំផុតលើការតាក់ហ្វៀរនឹងខ្លាចបំផុតព្រោះគេនិយាយថាអាលីស្នាវជាមអស់ហ្នឹងក្រុមសាឡាហ្វីយ៉ានឹងក្រុមតាក់ហ្វៀរការពិតទៅក្រុមដែលជៀសវាងអំពីតាក់ហ្វៀរច្រើនជាងគេគឺជាក្រុមសាឡាហ្វីអាលីស្នាវជាមអស់ហ្នឹងព្រោះយើងចង់តាក់ហ្វៀរនេះម្នាក់ណាមួយមួយយើងតាក់ហ្វៀរអល់កោលវ៉ាឡេសតាក់ហ្វៀរអស្ឆាក់សបានតែការហ្វៀរដល់ពាក្យសំដីពីសំដីការហ្វៀរក៏ប៉ុន្តែមិនមែនថាឲ្យតែថាអញ្ចឹងគឺការហ្វៀរអញ្ចឹងហ្មងអត់ឲ្យថាអញ្ចឹងទេព្រោះបុគ្គលនីមួយៗបើសិនជាយើងថាវាការហ្វៀរវាមានបញ្ហាដ៏ច្រើនបញ្ហាបុគ្គលជាមមិនថាដោយពួកស៊ីអាបានតាក់ហ្វៀរអាហ្លីសុនណាហ៍នៅស៊ីរៀគេថាពួកអាហ្លីសុនណាហ៍ស៊ីរៀការហ្វៀរទាំងអស់តែពីការហ្វៀរនោះសម្រាប់យ៉ាងណាក៏បញ្ហាដែរអានឹងបញ្ហាមកពីតាក់ហ្វៀរហើយដូច្នោះហើយបើសិនជាមានខ្ញុំនៅខ្លះៗមកនៅតាមបណ្ដាទីខ្លះៗមកមានអាហ្លីសុនណាហ៍វ៉ាជម៉ាគេសម្រាប់មានពួកសាឡាហ្វីគេសម្រាប់តែពីសួរហេតុអីបានសម្រាប់ពួកនោះគេថាព្រោះពួកនោះចេញពីអ៊ីស្លាមនេះជាបញ្ហារបស់ស៊ីអាហ៍និងកោមខវ៉ារីជអាគីដាអាហ្លីសុនណាហ៍វ៉ាជម៉ាយើងយល់ព្រមថាពាក្យសម្ដីគឺនោះគឺជាការជំនឿគូហ្វុរក៏ប៉ុន្តែបើសិនជាយើងមិនទាន់ជួបនៅអ្នកនោះផ្ទាល់មិនទាន់អាចហុចចាស់ទៅវាផ្ទាល់មិនទាន់បោកសាយទៅវាផ្ទាល់យើងមិនអាចថាវាកាហ្វេទេដល់ពេលថាកាហ្វេទៅប៉ះពាល់ដល់ប្រព័ន្ធគូនរបស់វាប៉ះពាល់ដល់សេសារបស់វាដូចអាគីដាអាសាអ៊ីរ៉ានយ៉ាងដូចគេទៅសួរដែរសូហ្វីយ៉ាគេសួរថាអៃណឡោះគេថាអល់ឡោះ في كل مكان គាត់ថាអល់ឡោះ في كل مكان បើសិនជាអល់កោលអល់កោលពាក្យសម្ដីថាអល់ឡោះ في كل مكان អានេះគឺគូហ្វុរពាក្យសម្ដីដែលនាំឲ្យកាហ្វេព្រោះវាប្រឆាំងនឹងអល់កូរ៉ានអូការីមប្រឆាំងនឹងអាយ៉ាអាយ៉ាអូការីមការីមដល់មូតាវ៉ាទៀតហាឌីសមូតាវ៉ាទៀតប្រឆាំងក៏ប៉ុន្តែបុគ្គលដែលថាអញ្ចឹងយើងមិនអាចថាអូឥឡូវបើវាកាហ្វេហើយសញ្ញាក្រោយវាក៏កើតដែរអានោះអត់បានទេព្រោះឯងព្រោះតាក់ទៀរសាក់សមិនមែនដោយតាក់ទៀរអល់កូលទេបញ្ហាស៊ីអាក៏ប៉ុន្តែស៊ីអានេះដូចក៏អញ្ចឹងដែរបើសិនជាមានព្រះសេចក្តីដែលយើងមើលឃើញថាទូទៅទៅចេញពីអ៊ីស្លាមបន្តយើងកុំតាក់ទៀតអាចសាក់សំតាក់ទៀតបុគ្គលនីមួយនីមួយព្រោះតាក់ទៀតបុគ្គលនីមួយនីមួយគេបញ្ហាដល់បញ្ហាមានបញ្ហាផ្សេងដល់ច្រើនដូចជានាំឲ្យមានការបុគ្គលឈាមក្នុងចំណោមអ្នកដែលអ៊ីនទីសាពីអ៊ីស្លាមមានការបែកបាក់ដល់ខ្លាំងរហូតដល់បុគ្គលឈាមរហូតដល់បទប្រពន្ធលាលែងគ្នារហូតដល់មានបញ្ហាច្រើនដូច្នោះហើយប
ាសិយតាក់ហ្វៀរណាតាក់ហ្វៀររុលហ្វៀរកោតាក់ហ្វៀររុលអាគីដាវ៉ាឡៃសាតាក់ហ្វៀរអាស្កាសកាហ្វៀរតែអាគីដាកាហ្វៀរតែអកោនក៏ប៉ុន្តែមិនអាចកាហ្វៀរបុគ្គលបានទេរហូតដល់យើងបុគ្គលនោះអាចបកស្រាយហើយអាចប្រាប់កាហ្វៀរហើយគេមិនទទួលបាននឹងមានបាននឹងអាចថាពួកគេនោះកាហ្វៀរក៏ប៉ុន្តែអំពីសាឡាត់បើសិនជាសាឡាត់បើសិនជាពួកស៊ីអាក្នុងធ្វើជាអ៊ីម៉ាំក្នុងសាឡាត់ខ្ញុំជឿខ្លួនឯងទល់ខ្ញុំមិនអាចសាឡាត់នៅខាងក្រោយពួកស៊ីអាបានទេហើយខ្ញុំសូមដាក់ផ្ញើទៅបងប្អូនទូនទួនបើសិនជាស៊ីអាទៅអ៊ីម៉ាំកុំសាឡាត់នៅខាងក្រោយស៊ីអាព្រោះអះទីម៉ាលុលគូហ្វូតនៅក្នុងស៊ីអាច្រើនណាស់បានថាការជំនឿគូហ្វូតនៅក្នុងខ្លួនរបស់អ្នកស៊ីអានឹងច្រើនតែពេលអញ្ចឹងយើងមិនដឹងថាតើវាជឿអីខ្លះទេយ៉ាងហើយណាស់ក៏វាជឿថាកូនអាននឹងកែប្រែដែរយ៉ាងហើយណាស់ក៏វាជឿថាកូនអាននឹងថាកាត់ថាសាបាននឹងកាត់ទៀតដែរហើយស្ដាប់ឲ្យយើងកុំសាឡាត់នៅខាងក្រោយណាព្រោះគេបានចាក់យើងកាត់ទៀតទៅហើយ